Nung phơ ca bong hán nhóm pi rục biếm nực nung ca cai xung lệch bỏ chiếu ở khai tới chiếc xung lệnh chung rịp xua bà bong bong tầng ọc ní bà sva công một căn video thầm ấy chung po video mùi ní cứ xung nâng một bong hán nhóm pi rục biếm nực nung ca cai xung lệ nhật bỏ dưỡng pi xung lệ nhật bỏ dưỡng tố lõi khai tới chiếc xung lệnh bài bản ổ sấy rư co cai xung lệnh tới chi bài bản ổ bỏ ចំពោះការកែសម្លេងរបស់យើងគឺខ្ញុំនឹងធ្វើការបង្ហាញទៅលើការកែសម្លេងនៅលើ app CapCut ដូច្នេះពុកម៉ែបងប្អូនយើងគ្រាន់តែដំឡើងនៅបាទ app CapCut នេះមកបន្ទាប់មកយើងធ្វើការរិកកອດនៅសម្លេងរបស់យើងដែលយើងមាននៅវីដេអូសម្លេងណាបាទនេះគឺជាសម្លេងបិទរបស់ខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការកែសម្លេងរបស់យើងឲ្យខ្លាយទៅជាសម្លេងបែបតុក្កតា ឬក៏សំឡេងបែបមនុស្សប្រុសទៅជាមនុស្សស្រីសំឡេងបែបមនុស្សស្រីទៅជាមនុស្សប្រុសបាទនេះពុកម៉ែបងប្អូនយើងនេះគឺជាសំឡេងដែលខ្ញុំនិយាយពិតៗតែម្ដងដូច្នេះខ្ញុំនឹងធ្វើការកែសំឡេងរបស់ខ្ញុំឲ្យខ្លាយទៅជាបែបមនុស្សស្រីឬក៏កែសំឡេងបែបទៅជាមនុស្សប្រុសអរគុណចឹងគឺយើងចូលទៅកាន់ app CapCut របស់យើងមក បន្ទាប់ពីយើងចូលមកកាន់អេបបាក់ខេបខាត់របស់យើងហើយយើងចុចបង្កើតនៅញូប្រូជេកនេះមកបាទហើយយើងរើសយកនៅវីដេអូដែលយើងបានរិកកອດសម្លេងនេះបាទយើងចុចពាក្យថាបាទអេតនេះទៅអញ្ចឹងគឺយើងបើកស្ដាប់នៅសម្លេងរបស់យើងមកសារទៀតបាទ ចំពោះវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការកែសម្លេងរបស់យើងឲ្យខ្លាយទៅជាសម្លេងបែបតុក្កតាដើម្បីកែសម្លេងរបស់យើងបានយើងគ្រាន់តែចុចបន្តនៅលើវីដេអូហ្នឹងបើឲ្យចេញជាសញ្ញាឆ្នោតពណ៌សនេះពុកម៉ែបងប្អូនយើងបន្ទាប់មកយើងធ្វើការអូសនៅកន្លែងនេះបាទនេះគឺខ្ញុំអូសនេះបាទបាទយើងអូសពីស្ដាំទៅឆ្វេងយើងរកពាក្យជាភាសាអង់គ្លេសដែលគេសរសេរថា បាទ voice effect នេះយើងចុចបន្តលើនឹងទៅដូច្នេះយើងចុចលើពាក្យថា funny នេះទៅបាទយើងអាចធ្វើការតេស្តនៅមុខងារ3នេះបានបាទខ្ញុំតេស្តនៅមុខងារទី1នេះសិនបាទខ្ញុំសូមបើកនៅអ៊ីនធឺណិតបន្តិចសិនបាទហើយយើងចុចលើពាក្យនឹងទៅបាទ ចំពោះវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការកែសម្លេងរបស់យើងឲ្យខ្លាយទៅជាសម្លេងបងប្អូនទាំងអស់គ្នានេះគឺជាសម្លេងពីខ្ញុំសម្លេងផ្ទាល់ទៅជាសម្លេងបែបមនុស្សស្រីឥឡូវគឺខ្ញុំតែនៅមុខងារនេះមួយទៀតបាទចំពោះវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការអរគុណបាទនេះគឺជាសម្លេងបែបបរទេសដែលជាមនុស្សប្រុស ហើយនេះគឺជាសម្លេងបែបមនុស្សស្រីចំពោះវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការកែសម្លេងយើងមាននៅមុខងារនេះមួយទៀតបាទចំពោះវីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការកែសម្លេងបើយើងឲ្យខ្លាំងទៅជាសម្លេងបែបអញ្ចឹងសម្រាប់3មុខងារនេះគឺជាមុខងារមួយដែលល្អខ្លាំងមែនទែន សម្រាប់បងប្អូនយើងស្រឡាញ់នៅមុខងារមួយណាយើងយកនៅមុខងារមួយនឹងទៅហើយចំពោះខ្ញុំផ្ទាល់គឺខ្ញុំចូលចិត្តនៅមុខងារទី1នេះបាទសម្រាប់មុខងារហ្វាន់នេះណាបាទអញ្ចឹងបើសិនជាយើងពេញចិត្តហើយយើងធ្វើការចុចនៅសញ្ញាគ្រីតទៅបាទ បន្ទាប់ពីយើងពេញចិត្តនៅការកែសម្លេងរបស់យើងហើយយើងគ្រាន់តែចុចពាក្យថាបាទ export នេះទៅកន្លែងសញ្ញាព្រួញណាបាទធ្វើការថយចូលទៅកាន់ photo របស់យើងហើយយើងបើកស្ដាប់នៅសម្លេងរបស់យើងបាទ វីដេអូមួយនេះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីរបៀបនៅក្នុងការកែសម្លេងរបស់យើងឲ្យខ្លាយទៅជាសម្លេង
អរគុណបានអញ្ចឹងសម្រាប់បងប្អូនយើងដែលជាអ្នកធ្វើ ប្រសិនបើជាអ្នកទាំងអស់គ្នាពេញចិត្តនៅឆានែលរបស់ខ្ញុំបាទកុំភ្លេចជួយចុច Like និង Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទ